សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺនេះខ្ញុំកំពុងតែនៅជើងភ្នំម្ដងដើម្បីផ្ដិតយករូបភាពមុខម្ហូបខ្មែរមួយចំនួននៅទីនេះហើយថ្ងៃនេះក៏ពិសេសដែរគឺនាងខ្ញុំបានជួបជាមួយនឹង Chai Travel ចាគាត់នឹងមកធ្វើវីដេអូជាមួយនាងខ្ញុំហើយនាងខ្ញុំនឹងនាំគាត់ទៅភ្លក់មុខម្ហូបនៅភ្នំម្ដងយើងនេះទាំងអស់គ្នាអូខេតា Hello Chai, how are you? Yeah, so nice to meet you again. Nice to meet you again. Yeah, it's great to be back on the show. Yeah. How have you been, Tita? You okay? Yes, okay. How's everyone? I hope everyone's doing fine. Okay, let's go. Yeah, okay. Okay, បងប្អូនឥឡូវនេះនាងខ្ញុំនឹងនាំគាត់ទៅមើលមុខម្ហូបថ្មីៗនៅក្នុងភ្នំម្ដងយើងនេះចានៅជើងភ្នំចាហើយលើកទី1សម្រាប់គាត់ដែរដែលគាត់បានមកដល់ទីនេះចា Okay. So I'm super excited about this one because I'm gonna eat so much street food today, so much that we have not tried before. So hopefully you stick around for this one. Wow. ឥឡូវនេះគឺយើងបានមកដល់ផ្សារនៅជើងភ្នំម្ដងហើយខ្ញុំនឹងនាំឆាយទៅភ្លក់មុខម្ហូបនៅទីនេះដែលគាត់អាចបានភ្លក់អូខេតា ឥឡូវនេះខ្ញុំនឹងនាំគាត់ដើរភ្លក់មុខម្ហូបថ្មីៗនៅទីនេះហើយនេះខ្ញុំនឹងឲ្យគាត់ភ្លក់ហើយជាមួយខ្ញុំចង់សួរគាត់ថាគាត់អាចញ៉ាំបានអត់ដូចជាក្តាមអានេះក្តាមអីគេក្តាមឆាក្តាមស្រាយឆាចាឆាពីផ្អែម So what is it? I never had this before. I see is that kaffir lime? Yeah. And chili. Yeah, what more? What is on there like? ចាក្នុងនោះមានអីគេខ្លះមានឆាពីផ្អែមឆាពីផ្អែមតែឥឡូវសុំភ្លក់មួយបានទេ So this is basically what you call this? What's the name? ក្តាមអីអានេះក្តាមគេក្តាមឆាឆាពីផ្អែមក្តាមឆា Yeah, ក្តាមឆា Oh. It's crispy because also the shell is on there. Yeah. But super delicious. Yeah. Oh, how much is this? 5,000 real. Okay. Yeah. ឥឡូវនេះខ្ញុំភ្លក់មួយដែរ Whoa. But can you eat the whole thing? Like also eat this as well? Or just this? Wow. It's good. Oily, salty. រៀងប្រៃផ្អែមបងប្អូន So much flavor. Yeah. Okay. នេះខ្មុំអាំងឥឡូវនេះគឺខ្ញុំមកឲ្យគាត់សាកជាមួយនឹងខ្មុំអាំងចាហើយគាត់ក៏អត់ដែរបានញ៉ាំដែរបងប្អូនហើយខ្ញុំគាត់សួរខ្ញុំចេះបើញ៉ាំអត់ខ្ញុំអត់ចេះញ៉ាំទេដោយសារខ្ញុំខ្លាចកូនវានៅខាងក្នុងហើយតែបើទឹកវាខ្ញុំញ៉ាំតែឥឡូវនេះខ្ញុំមកអាំងខ្ចីឲ្យគាត់ភ្លក់ចា Hello បងប្អូនចាស្គាល់គាត់អត់ចាប្រហែលជាបងប្អូនខ្មែរច្រើនស្គាល់គាត់គាត់ fan ខ្មែរច្រើនណាបើបងវាច្រើននៅក្រៅស្រុក អូចឹងហ៎វ៉ាវសួស្ដីបង 80% តែបងនៅស្រុកខ្មែរតែនៅខ្មែរហ្នឹងហើយអូខេ លយមែនតើបានដើរជួបគ្នាអូមិញឈ្មោះអីគេ ប៊ុនលេងបងឈ្មោះធីតាថាយ៉ាអូខេបើចេញបានអីខ្លះបងតំឲ្យគាត់ភ្លក់បានក្តាមមួយហើយនឹងចង់ឲ្យគាត់ភ្លក់ជាមួយនឹងឲ្យគាត់ភ្លក់កែបបោកផងកែបបោកឆ្ងាញ់ជួយចិនកែបបោកណាចង់ឲ្យគាត់ភ្លក់មុខម្ហូបខ្មែរបានច្រើននៅទីនេះអ្វីដែលច្រើនជាងគេគឺខ្មុំបងប្អូនហើយនឹងត្រីអាំងជ្រក់គឺសាប៊ូហើយក្នុងវីដេអូនេះខ្ញុំពីមុនគឺមានខ្លះហើយសម្រាប់បងប្អូនដែលចូលចិត្តជាមួយនឹងខ្មុំអីមករកនៅក្នុងម្ដងបានចាសាប៊ូមានតែខ្មុំអាំងហើយនឹងក្បាលទឹកគឺមានសាប៊ូដូចគ្នាហើយនៅខាងមុខនេះខ្ញុំនេះគឺត្រីអាំងចាហើយត្រីអាំងនៅភ្នំម្ដងជាមួយនឹងជ្រក់ក៏ឆ្ងាញ់ដូចគ្នាចាឥឡូវនេះខ្ញុំមកឲ្យគាត់ភ្លក់ជាមួយនឹងខ្មុំអាំងលើកទី1សម្រាប់គាត់ដែរ grill beef hives. Can I just try it with my hands? Is that right? Oh, what? Oh, look at the honey is just coming out. It's good. Wow. It's not as sweet as you would think it is. It is Yeah.
interesting. I'd say not my favorite. Yeah. Definitely not my favorite, but I'm glad we're Yeah. trying it now. It's a little bit spicy. You got a bit of green onion in there. Yeah. Perfect. ចាឥឡូវនេះគឺខ្ញុំបានឲ្យគាត់ភ្លក់មុខម្ហូបមួយចំនួនហើយយើងចង់ទៅមុខទៀតមានមុខម្ហូបអីថ្មីៗសម្រាប់គាត់ចាឈ្មោះអីមេត្រីវ៉ាវឈ្មោះមេត្រី My name is Chai. What do you sell? ឆាយគាត់ឈ្មោះឆាយដោយសារថានៅកន្លែងនេះគឺរៀងចៀតខ្លាំងបងប្អូនអញ្ចឹងគឺខ្ញុំត្រូវការទិញយកទៅញ៉ាំនៅកន្លែងកញ្ចុះស្រួលជាងអញ្ចឹងគឺខ្ញុំទិញជាមួយនឹងកាយបោកដើម្បីយកទៅញ៉ាំជុំគ្នាជាមួយគាត់ហើយឲ្យគាត់ភ្លក់ផងដែរឥឡូវនេះនេះខ្ញុំទុកឲ្យវាឆ្អិនល្អហើយពួកយើងនឹងដើរមើលមុខម្ហូបថ្មីទៀតឥឡូវនេះយើងទិញត្រីយ៉ាយកទៅញ៉ាំដើរមើលសិនក៏បានដែរមិនមកវិញអរគុណត្រីមួយនេះ5000 រៀលអរគុណអូយចង់ញ៉ាំគ្រឿងកំប៉ុងមានគោះហីអូនមានអីគោះអូគោះខាងនេះហ៎ឥឡូវនេះមេរៀងក្តៅពេកខ្ញុំរយញ៉ាំតិចបងប្អូនគឺតែជ្រក់ចានិយាយទៅ favorite របស់ខ្ញុំវាមានរសជាតិជូរអែមយើងញ៉ាំទៅពេលយើងនិយាយច្រើនទៅវារៀងស្រួលកពណ៌ខៀវអីចាវា fresh បងប្អូនដោយសារវាមានជាតិជូរអញ្ចឹងទៅយើងញ៉ាំទៅរៀងស្រួលកចាហើយសម្រាប់តែជ្រក់នេះគឺមានពណ៌ក្រហមនិងពណ៌ខៀវតែសម្រាប់ខ្ញុំចូលចិត្តពណ៌ខៀវចាវ៉ាវមិញឆាយគាត់ញ៉ាំទាំងពៅហើយខ្ញុំញ៉ាំតែជ្រក់តាមពិតពីមុខហ្នឹងវាអត់អីល្អដូចគ្នាបើគ្រឿងកំប៉ុងបើយើងញ៉ាំតិចតួចអត់អីទេបើញ៉ាំច្រើនក៏ប៉ះពាល់សុខភាពដែរចាក៏បានទាំងពៅគឺល្អសម្រាប់អ្នកខ្លះស្ករអីត្រូវចាអ៊ំលក់ដែរយ៉ាត់អ៊ំមួយអស់ម៉ានក្តៅពេកលក់អត់សាច់ចេញអូយក្តៅហ្នឹងហើយមិនគេរកភេជាអ៊ំតែជួនកាលដាច់ផងតែយើងនៅក្នុងពេកទេដឹងម៉ានអ៊ំដាច់1000ម៉ានអ៊ំចាដាច់1000ហ្នឹងហើយយកចាអរគុណមិនឲ្យខ្លាញ់ឲ្យថោចាកំងចឹងហើយអរគុណអ៊ំចាតាមធម្មតាតែជ្រក់គឺគាត់លក់តែ3000អីដោយសារខ្ញុំកំងជូរហើយនឹងផ្អែមអញ្ចឹងទៅគាត់ត្រូវថែមតិចតួចអត់ខុសអីទេចាអរគុណអ៊ំចាបាយ3អានោះ4000 5000ឥឡូវនេះគឺខ្ញុំចង់ឲ្យឆាយសាកញ៉ាំប្រហុកដុតចាហើយប្រហុកដុតយើងគឺមានបន្លែហើយគាត់អត់ដែរញ៉ាំទេអញ្ចឹងគឺយើងចង់ឲ្យគាត់សាចាឥឡូវនេះយកអានេះមួយហ៎បងឆ្អិននៅ7000បានអត់អានេះឆ្អិននៅបងហ្នឹងហើយដាក់ឲ្យខ្ញុំមួយមកបង But I do enjoy food. អរគុណទៀមអត់បន្ទាប់ពីយើងទិញម្ហូបហើយគឺយើងត្រូវមានបាយញ៉ាំជាមួយហើយខ្ញុំកំងជាមួយនឹងជ្រក់ពមៀនជាមួយនឹងបាយ3ប្រអប់ចាអូយបាយអង្គល្អតាមក្តៅចាមេឃក្តៅហើយយើងដើរកន្លែងមានសាច់អាំងត្រីអាំងចុះរៀងរឹតតែក្តៅបងប្អូនចំហាយមកហើយខែនេះក្តៅខ្លាំងទៀតអូខេអរគុណអ៊ំចាឥឡូវនេះឆាយគាត់ចង់ញ៉ាំផ្លែឈើដូចជាល្ហុងទុំចាហើយគាត់យករៀងធំមួយ2000ចាអូខេអស់លុយហើយឆាយ no មិនយ៉ាអរគុណ15000ឆាយជួយយកមួយតែវារៀងស្វិតដែរហើយចា15000លក់មកហ្នឹងហើយចាប់ឲ្យមីងណាខ្ញុំទិញខ្មុំយកទៅផ្ទះញ៉ាំហើយចង់ឲ្យឆាយភ្លក់ដែរចាហើយអត់មានលក្ខឈុករៀងថ្មីតិចទេអូនហ្នឹងវាធ្លាយពេកណា
ចាអរគុណចាទិញកាយបោកមួយយកទៅឲ្យឆាយភ្លក់ចានិយាយទៅឲ្យតែមកភ្នំម្ដងគឺអាយយងបែបហ្នឹងនៅមានប្រហែលមុខទៀតចាអូយជូរហើយនេះក្មួយនេះសុំខ្លួនណាក្មួយណាញ៉ាំណាឥឡូវនេះយើងទៅរកកន្លែងញ៉ាំហើយបងប្អូនយើងទិញបានច្រើនមុខដែរហើយឡើងពេញដៃចាបងគ្រឿងហ្នឹងទៀតហើយបងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងបានមកដល់កន្លែងអង្គុយញ៉ាំអាហារជាមួយឆាយហើយមុខម្ហូបយើងគឺដូចបងប្អូនឃើញពីដំបូងដែលនេះខ្ញុំបានទិញហើយនេះគឺបាយចាឲ្យឆាយមកគាត់ញ៉ាំបាយដែរចាអូខេហើយនេះបាយខ្ញុំសុំចាប់បាយ Yeah, ladies and gentlemen, it's a feast. Huh. Being at this market, this is the first time I actually been to a proper local market. And because you go to like touristic markets in Siem Reap or even in Phnom Penh, coming outside of the city, it's only an hour drive here to this market, and you experience something that I've never experienced this before. Everyone is having barbecues on wood fires. Hey, like no electricity here. Everyone is just the local people over here. I know probably everyone who's watching this channel, you probably know already Cambodia. You have some affection with it, but a lot of people, and I try to show that on my channel, on Chai Travels channel, also that Cambodia is safe, friendly, happy. Yes, happy. Thank you. Thank you. Thank you for having me. Let's dig in. Yeah. Okay. Oh, you actually do like this. Copy you. Yeah, of course. Okay, so we just eat like this? First bite, just plain rice? Yeah. Okay. Fish? Yes. Grilled fish? Grilled fish? Okay. ឲ្យគាត់មកញ៉ាំប្រហុកបងប្អូនចាប្រហុកជាមួយត្រប់ចា Fish. Yeah. Wow. Eggplant ចាគេញ៉ាំមួយប្រហុក Eggplant there you go. Yeah. Wow, and then with the what do you call it? I call it fish cake barbecue. There is a sourness to it. It's like គាត់ញ៉ាំប្រហុកបានបងប្អូន It's very delicious. Very salty though, so you have to keep eating also the vegetables, the rice. Wow. Yeah. Frog. Yeah. ឥឡូវនេះមកឲ្យគាត់ភ្លក់កែបអាំងចា Wow. Stuffed frog. Yeah. There you go. Do you know what they put in there? Lemongrass, kaffir leaf, garlic. Yeah, chili a little bit. Oh yeah. Yeah. No, exactly what you say there. All these spices, they come like they pop in your mouth. This is good. Oh, pop in my mouth. I said it wrong. They are there. All the flavors of the lemongrass, kaffir lime. Yeah, chili and garlic. Yeah. I would say this is a 6 out of 10, guys. Yeah, but still lovely, and I'm super happy that you're having me again. Yeah. Delicious. Right. Yeah, delicious. Chinang na. Super delicious. Chinang na is very delicious, right? Yeah, ngang na, delicious. Chinang na. Yeah, ngang na. Which other word you think I should know, or people should know coming to Cambodia? Yeah. We're eating away with Tita. Fish. Fish. The catfish. And I had already, as you see, we had already some food. We had already some catfish. And this did not look pretty, ladies and gentlemen. The way I put it on my plate. But mix it up. A little bit of pickled vegetables, bean sprouts, mung bean. It's a very, and you don't think this of catfish, it's a very fatty fish, you know, very greasy, smoky from the barbecue. It's been on there for I don't know how long, but
The smoke just got right to the bone. Very delicious. Chinang. Very, very delicious. អូខេបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំនឹងឆាយបានញ៉ាំរួចរាល់ហើយជាចុងក្រោយនាងខ្ញុំក៏អរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនាងខ្ញុំហើយកុំភ្លេចជួយ Subscribe ឆាយគាត់ឈ្មោះ Channel ឆាយ Dravel ចាហើយគាត់ស្រឡាញ់ខ្មែរបងប្អូនគាត់និយាយលេងជាមួយនាងខ្ញុំបំបាញ់មិញណាគឺគាត់ឡើងចុះមកខ្មែរគឺគាត់សប្បាយចិត្តតាំងពីមុខម្ហូបដែលគាត់ញ៉ាំហើយនឹងប្រជាជនយើងរស់រាយរាក់ទាក់ហើយគាត់អាសាមកខ្មែរមួយឆ្នាំគឺអាចមកម្ដងទៅពីរដងអាស្រ័យទៅតាមពេលវេលារបស់គាត់ហើយអ្វីដែលពិសេសគឺខ្ញុំសប្បាយចិត្តដោយសារគាត់ញ៉ាំម្ហូបខ្មែរបានហើយគាត់ចូលចិត្តប្រជាជនខ្មែរយើងទៀតអូខេអរគុណបងប្អូនទាំងអស់គ្នាបាយបាយអរគុណបាយបាយអូខេបងប្អូនឥឡូវនេះខ្ញុំចង់ឲ្យគាត់និយាយភាសាខ្មែរយើង I love Cambodia ចា I love Cambodia ខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់កម្ពុជា Cambodia I love Cambodia 2024 let's go bye bye